សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីកុំថាឡើយលើប្រិយាសូមបីតែតែនតែនក៏មានទឹកមុខស្រពាប់ស្រពោនរោគអ្វីថ្លែងមិនបានពេលដែលលោកយាយទទួលមរណភាពសូមរំលឹកឡើងវិញថាកាលពីរសៀលថ្ងៃទី30ខែសីហាឆ្នាំ2020កន្លងទៅនេះលោកប្រិយាដែលគេស្គាល់ថាគឺជាអ្នកលក់លេដល់ល្បីម្នាក់បានជួបទុក្ខយ៉ាងធំក្នុងជីវិតដោយម្ដាយជាទីស្រឡាញ់របស់នាងបានលាចាកលោកចូលរូបនាងបន្តទៅធ្លាក់ខ្លួនឈឺមួយរយៈធំនោះអ្វីដែលគួរឲ្យចាប់អារម្មណ៍ក្រោយម្ដាយទទួលមរណភាពលោកប្រិយាបង្ហោះវីដេអូមួយបង្ហាញពីសកម្មភាពនាងក្រាបសំពះបាទជើងម្ដាយ3ដងទាំងទឹកភ្នែកសស្រាក់ពេលដែលម្ដាយរបស់នាងនៅមានជីវិតប៉ុន្តែសកម្មភាពរបស់លោករីយ៉ាក្នុងវីដេអូនោះត្រូវបានបុគ្គលមួយចំនួនតូចគិតថានាងសម្ដែងទៅវិញឆ្លើយតបនឹងការរិះគន់ថានាងសម្ដែងនេះដែរអ្នកលក់លេដល់ល្បីរូបនេះបានចេញមុខបកស្រាយដែរថានាងមិនបានសម្ដែងនោះឡើយការធ្វើបែបនេះគឺចេញពីចិត្តប៉ុនហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះពេលដែលលោកយាយទទួលមរណភាពតែនតែនដែលជាកូនស្រីរបស់លោករីយ៉ាគេមានទឹកមុខស្រពាប់ស្រពោនជាខ្លាំងរហូតមហាជនអាណិតគ្រប់គ្នាគេនៅក្មេងប៉ុណ្ណឹងសោះប៉ុន្តែហាក់បីដូចជាដឹងនៅរឿងរ៉ាវដ៏សោកសៅនៅក្នុងជីវិតពេលដែលបាត់បង់លោកយាយបែបនេះចាឃើញរូបអស់ទាំងនេះហើយពិតជាអាណិតដល់អូនតែនតែនមែនទែនគេនៅក្មេងប៉ុណ្ណឹងសោះប៉ុន្តែហាក់បីដូចជាដឹងរឿងរ៉ាវដែលជាទុក្ខសោកដូចមនុស្សធំអញ្ចឹងគេធ្វើមុខយ៉ាងស្រពាប់ស្រពោនក្នុងថ្ងៃពិធីបុណ្យរបស់លោកយាយជាទីស្រឡាញ់របស់គេឃើញបែបនេះហើយបានធ្វើឲ្យមហាជនអាណិតដល់តែនតែនគ្រប់គ្នាចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា